សួស្តីអ្នកខ្ញុំមកស្វាគមន៍ដល់ RC Game អ្នកខ្ញុំមាន laptop មកទឹកចောင်းលក់មួយណែយកមកញ៉ាំតេង Prada អ្នកនដល់នេះអាច laptop ចាងមួយវ៉ៃដូរយក laptop ថ្មីនេះនឹង God ឬកអាច laptop ចាងមួយវ៉ៃដូរយកធំ PC នឹង God អ្នកនដល់នេះគឺជាម៉ាស៊ីន laptop ស៊េរីថ្មី model ឆ្នាំ2022របស់ក្រុមហ៊ុន Asus ROG Strix ដែលទើបតែមកដល់ប្រទេសកម្ពុជារបស់យើងក្នុងពេលប្រម៉ោងប្រហែលម៉ោងមុននេះបាទនេះគឺជា laptop Asus ROG G 713 OC បាទតម្លៃថ្មីរបស់វាគឺ1299ដុល្លារបាទជាមួយនឹង Ryzen 7 6800បាទ6800ជាមួយនឹង RAM 16ចំពោះ VGA វាគឺ RTX 3050បាទម៉ាស៊ីននេះគឺជាម៉ាស៊ីនសេរីថ្មីបាទសេរីថ្មីឆ្នាំ2022ចောင်းតែម្ដងហើយយើងធ្វើការបើកប្រអប់រីរលហើយម៉ាស៊ីននេះបាទហើយវាមានបាទភ្លើងម៉ាស៊ីននេះគឺមិនសូវជាខុសជាមួយនឹងម៉ាស៊ីនសេរី2021ប្រហែលទេបាទ អ្នកខ្លောင်းនេះគឺវាមានកាតាបមួយមានម៉ៅម៉ៅមួយបាទម៉ៅដូចគ្នាទេប៉ុន្តែអ្វីដែលពិសេសនោះវាចម្លែកគឺវាមកជាមួយនឹងអឺបាទកន្លែងនេះគឺវាដូស្តាយប្រាដឺបាទនេះកន្លែងនេះគឺមានអុចអុចដូចស្នូចឹងប្រាដឺបាទកន្លែងនេះគឺអុចអុចស្នូហើយកន្លែងនេះវិញគឺវាផ្លាតផ្លារៀងគ្រើមគ្រើមផ្លារៀងអុចអុចចឹងប្រាដឺបាទនេះរូបរាងវាអុចអុចចឹងណាចឹងអ្នកខ្លះក៏សួរខ្ញុំថាអូអាហ្នឹងវាខុសគ្នាពិតមែនបាទចំពោះคีย์บอร์ดភ្លើងវិញគឺ ដោយសេរីគ្នាមើលសេរីមុនទេបាទថាច់ពេកក៏សេរីដូចគ្នាសេរីមុនដែរហើយមកអត់មាន web cam ទេហើយអេក្រង់គឺបើតាមយើងមើលគឺវានៅតែរ្សាដូចសេរីមុនដែរទេបាទអេក្រង់វា144 Hz ដូចតែគ្នាទេ color សេរីមុនក៏ប៉ុន្តែវាមកជាមួយនឹង Windows 11បាទ Windows វិញនេះគឺមក11តែម្ដង original វាបាទហើយចំពោះ keyboard ភ្លើង keyboard ភ្លើងតាមមួយដូចគ្នាហើយ អាភ្ល no ើងជំន no ွ <c universe> ေនេះគឺភ្លើងអញ្ចឹងតមួយតសេរីដូចគ្នាតដែរទេបាទអត់មានអាប់ក្រេតអីទេបាទនេះគឺភ្លើងតដែរទេបាទដូចគ្នាសេរីមុនដែរទេហើយយើងមើលផ្នែកខាងលើបាទផ្នែកខាងលើនេះវិញគឺវាមានអុចអុចអញ្ចឹងបាទអុច style អញ្ចឹងគួរអញ្ចឹងបាទនេះអុច style អញ្ចឹងអ្នកនេះឃើញហ៎បាទហើយចំពោះអាខាងក្រោយនេះវិញគឺវាយើងអាប់ក្រេតជាងមុនបន្តិចបាទគឺភ្លើងនេះកាលមុនសេរីមុនភ្លើងនេះគឺភ្លឺស សໍទាំងអស់ហ្មងណាប៉ុន្តែសេរីថ្មី2022ភ្លើងនេះគឺវាសតែសុំជុំវិញទេបាទនេះអញ្ចឹងកណ្ដានេះគឺពណ៌ទឹកប្រាក់ឃើញទេអ្នកននេះអញ្ចឹងនេះភ្លើងហ្នឹងបាទភ្លើងនេះពុះភ្លើងសុំជុំវិញហ្មងណាបាទភ្លើងសុំជុំវិញចេញយំរិចដើរស្ទីកអញ្ចឹងមើលទៅវារាងកាជាងមុនទៀតបាទបាទខាងក្រោយនេះគឺអត់អញ្ចឹងបាទស្អាតអញ្ចឹងណាអ្នកនបាទដល់ថ្មក្រោយអញ្ចឹងបាទអញ្ចឹង model ឆ្នាំ2022គឺមានតែប៉ុណ្្នឹងទេសម្រាប់ពួរ G edition បាទ G Ryzen បាទ Windows 11តែម្ដងបាទ G Ryzen នេះ specs របស់វាអ្នកនជមើលខ្ញុំបើមើលបាទនេះគឺធានា2ឆ្នាំពីក្រុមហ៊ុន Asus Company ផ្ដាល់បាទក៏ដូចជារោងចក្រ Asus អ្នកនទីនៅគាត់គឺមានទំនុកចិត្ត100%ហើយថ្មីសៀនឹងប្រអប់តែម្ដងបាទហើយសៀខ្លួនឯងបាទនេះគឺជា specs របស់វាគឺ G 713 OC បាទគេហៅ G 17 G 17ហ្នឹងហ្នឹង Ryzen CPU វាគឺ AMD Ryzen 7 6800X បាទ 6800X ជាមួយនឹង RAM 16GB ហើយ VGA របស់វាវិញគឺអ RTX 3050បាទ RTX 3050 4G បាទ RTX 3050 4G បាទនេះគឺជាម៉ាស៊ីនហ្នឹងប ්‍ර ាដើបាទអញ្ចឹងអ្នកនរគ្នាសួរខ្ញុំថាបងម៉ាស៊ីនហ្នឹងវាពិសេសអីខ្លះទៅបាទអញ្ចឹងខ្ញុំឲ្យមើលតែម្ដងបាទគឺវាហើយមួយទៀតបាទចំពោះ RAM របស់វាវិញគឺជាប្រភេទ DDR5 បាទ DDR5 ចុយអាហ្នឹងចូល ចង់វិញមកចូលកន្លែងណាចេះវិញបាត់ហើយបាទ DDR5 Predator ចាំមើលខ្ញុំបើក RAM ឲ្យមើលបាទ RAM នេះពីប្រភេទ DDR5 ជប់អឺចាំទិញខ្ញុំបើកមើលអានេះវាមានអឺបាទជំនាន់សេរីថ្មី Predator គឺកប់ហើយហើយអានេះ Dubber Dubby version នេះខ្ញុំមកតោះបានតេសចំពោះ speaker ទេបើខ្ញុំគិតថា speaker ប្រហែលវានៅសារដដែលហ្នឹងហើយឥឡូវចាំមើលខ្ញុំបើក speaker ឲ្យមើលបន្តទៀត បាទចំពោះ RAM របស់វាវិញគឺ RAM 16GB វាគឺ DDR5 បាទ DDR5 នេះនរគ្នា DDR5 បើវាគឺ4800 MHz បាទ4800បាទ RAM គឺ4800បាទមិនមែន3200មិនមែន3000ទៀតទេបាទគឺស៊េរីថ្មីនេះគឺ RAM DDR5 ឈប់ប្រើ DDR4 ហើយ បាទអញ្ចឹងលក្ខណៈពិសេសរបស់វាគឺមានច្រើនអ្នកនអាចចាប់អារម្មណ៍ជាមួយនឹង laptop series model ឆ្នាំ2022ជាមួយនឹង ram ddr5 របស់4800ជាមួយនឹង cpu បាទជំនាន់ series ថ្មីបាទ amd series ថ្មីបាទ 6800x បាទនេះ 6800x បាទចំពោះផ្សេងផ្សេងទៀតគឺវានៅតែដដែលទេដូចជាមួយនឹង gpu ហ្នឹងគឺប្រើជាមួយនឹង35 4g ដដែលទេប៉ុន្តែការ upgrade គឺ upgrade ទៅលើ cpu និងទៅលើ ram បាទហើយនឹងរូបរាងហើយនឹង feature មួយចំនួនទៀត brother បានខ្ញុំរៀបរាប់អត់អត់ទេក្នុងពេលនេះអូចំពោះ Wi-Fi វិញគឺ Wi-Fi 6E ទៀតបាទនេះ Wi-Fi 6E ទៀត brother បាទ Wi-Fi 6E បាទកបសេរីតាមដង brother អញ្ចឹង laptop នេះគឺញាក់ sat ហើយ brother គឺអេមតែម្ដងគឺបច្ចេកាជាសេរីថ្មីទាំងអស់ model ឆ្នាំ2022ដែលមាននៅ God PC Game ហើយអត់មានច្រើនទេអ្នកនរគ្នាបាទអញ្ចឹងអញ្ចឹងនេះជាការបើតំពាល់នៅ model ឆ្នាំ2022ចំពោះ laptop Asus ROG Strix PG នេះសិន ចំពោះ ska នឹងមកជាបតរបតបទៅមុខទៀតប្រដៅអញ្ចឹងនឹងមកបតបតបទៀតដូចជា ska ដូចជា thub ឯងនឹងមកបតបតបទៀតទាំងអស់អញ្ចឹងអ្នកនរគ្នាទៅចង់ដឹងអំពីព័ត៌មានជាមួយនឹង laptop ថ្មី compleet តាមដាន page god of pc game ក៏ដូចជា channel youtube god of pc game អូខេចាំមកខ្ញុំព្យាយាម update ទៅលើ website មួយទៀត website godofpcgame.com ពួកប្រើបានធ្វើអ្នកនរគ្នា website ថតតែមានពេលធ្វើអូខេចឹងអរគុណអ្នកនរគ្នាដែលបានតាមដាន video នេះនេះគឺជា Asus ROG Strix G 713 OC model ឆ្នាំ2022បាទរបស់ភាវិញគឺវាមានពណ៌បៃតងបែបនេះបាទនេះបាទពណ៌ពណ៌ខ្មៅប្រភេទខ្មៅនោះគឺមានពណ៌បៃតងនៅបានអញ្ចឹងបាទលយមែនតើមើលទៅលេចស្អាតមែនតើបាទនេះគឺជាបាទវាបាទអញ្ចឹងអានេះគឺជាសេរីថ្មីគឺវាបាទពណ៌បៃតងអញ្ចឹងអ្នកនរនេះអូខេកប់សេរីតែម្ដង brother M Rock 2022